គណៈកម្មការសាងសង់ក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរដែលស្ថិតនៅតាមបណ្ដាខេត្តក្រុងនិងរាជធានីទាំង25ក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមព្រះមេត្តានិងមេត្តារួបរួមគ្នាសាជាថ្មីចូលរួមចូលកសាងនៅសមិទ្ធផលមួយចំនួនក្នុងពុទ្ធមណ្ឌលនេះរួមមាន1ការចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនោះគិតត្រឹមថ្ងៃនេះនៅខ្វះចំនួន48ឈ្មោះទៀតឯការចូលរតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនោះនៅខ្វះចំនួន18ឈ្មោះទៀតសសរប្រាសាទឋានព្រំដែលតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំប្រវែង18ម៉ែត្រនេះនៅខ្វះចំនួន32ដើមសសរនេះក្នុងមួយដើមមួយដើមថ្លៃ1500ដុល្លាររបងវត្តសរុបមានចំនួន138ប្លង់បច្ចុប្បន្នមានពុទ្ធបរិស័ទបានជាវយកចំនួន38ប្លង់ហើយនៅខ្វះចំនួន100ប្លង់ទៀតរីឯមួយប្លង់មួយប្លង់មានទំហំ3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥដ្ឋ20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ1000ដុល្លារលើសពីនេះទៀតប្រសិនបើពុទ្ធបរិស័ទចូលរួមជាសមាគមគ្នា5នាក់ក៏បានក្នុងនោះម្នាក់ៗត្រូវចូលបច្ច័យចំនួន200ដុល្លារពីដានមហាកុដនិងសាលាបាលីដែលមានទទឹង10ម៉ែត្របណ្ដោយ50ម៉ែត្រកម្ពស់3ជាន់ប្រក់ក្បឿងពណ៌ពីដាននេះមានចំនួន500ម៉ែត្រការ៉េតែមានពុទ្ធបរិស័ទបានជាវយកចំនួន20ម៉ែត្រការ៉េហើយបច្ចុប្បន្ននៅខ្វះចំនួន480ម៉ែត្រការ៉េទៀតក្នុង1ម៉ែត្រការ៉េថ្លៃ12ដុល្លាររូបចម្លាក់ព្រំមុខ4ដែលដាក់តម្កល់នៅឋានព្រំនេះនៅខ្វះចំនួន32រូបក្នុងរូបនិមួយនិមួយថ្លៃ1200ដុល្លារសូមជម្រាបជូនថារាល់សំណងដោយបានប្រកាសជូនខាងលើនេះប្រសិនបើពុទ្ធបរិស័ទស្ដាប់ហើយមានសទ្ធាជ្រះថ្លាតែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមភ្ជាប់និស័យក្នុងការកសាងបានទៅតាមលទ្ធភាពនិងសទ្ធាធនធានពុំមានកំណត់ឡើយសេចក្តីបន្ថែមថ្វីត្បិតព្រះពុទ្ធបដិមានិងរតនបល្ល័ង្គនេះបានប្រារព្ធធ្វើពិធីពុទ្ធាភិសេកហើយក៏ពិតមែនប៉ុន្តែនៅជំពាក់ថ្លៃឈ្នួលជាង10ព្រះពុទ្ធបដិមានេះនឹងថ្លៃសំភារៈសំណង់កសាងរតនបល្ល័ង្គពុំធន់ទូទាត់ចប់សពគ្រប់នៅឡើយទេទំនាក់ទំនងសាកសួរព័ត៌មានពិស្ដាមកគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012-560និង550ឬ015-6605-50ម្ដងទៀត012-660និង550ឬ015-660និង550សូមអរព្រះគុណនិងសូមអរគុណThank you.
វិធីផ្សាយសំឡេងព្រះពុទ្ធសាសនាកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីអន្តរសាបញ្ញាតែជាបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសណ្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHzរាជធានីភ្នំពេញទូលព្រះបង្គំសូមក្រាបព្រះបាទសកាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរជាអ្នកស្ដាប់នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅជាកិច្ចខាងដើមនេះសូមអរតនីនិមន្តនិងអញ្ជើញពុទ្ធបរិស័ទតាមដានព្រះសណ្ដាប់ស្ដាប់និងសិក្សាជាមួយនឹងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះគឺភិក្ខុក្នុងសាសនានេះក៏បីជាអ្នកលះបង់មុសាវាទវាស្រឡះចាកមុសាវាទជាអ្នកពោលតែពាក្យពិតតពាក្យពិតមានវាចាខ្ជាប់ខ្ជួនគួរឲ្យអ្នកផងជឿបានមិនពោលបំភាន់សត្វលោកហេតុនោះត្រង់ត្រាស់ថាមិនក៏បីធ្វើការលួចមិនក៏បីពោលកុហកខណ្ឌសាររឿងទី246អធិប្បាយពាក្យថាក៏បីផ្សព្វផ្សាយមេត្តាចំពោះពួកសត្វដែលមានសន្តានតក់ស្លុតនិងមានសន្តានរឹងប៉ឹងត្រង់ពាក្យថាមេត្តាបានដល់សេចក្តីរាប់អានអាការៈនៃសេចក្តីរាប់អានភាពនៃសេចក្តីរាប់អានសេចក្តីអាណិតអាការៈនៃសេចក្តីអាណិតភាពនៃសេចក្តីអាណិតការស្វែងរកប្រយោជន៍សេចក្តីអនុគ្រោះការមិនព្យាបាទការមិនវៀនពៀរការមិនប្រទូសកុសលមូលចំពោះពួកសត្វខណ្ឌពួកសត្វដែលមិនទាន់លះបង់សេចក្តីតក់ស្លុតគឺតណ្ហាផងពួកសត្វដែលមិនលះបង់សេចក្តីភ័យដល់ពន្លឹកផងឈ្មោះថាពួកសត្វមានសន្តានតក់ស្លុតខណ្ឌទពលលេខ300កុតសតន្តបិដកខុទ្ទកនិកាយមហានិទេសព្រោះហេតុអ្វីទើបលោកហៅថាពួកសត្វមានសន្តានតក់ស្លុតខណ្ឌព្រោះថាពួកសត្វនោះតែងតក់ស្លុតរត់ធត់យកយោផិតភ័យដល់នៅសេចក្តីតក់ស្លុតហេតុនោះទើបលោកហៅថាពួកសត្វមានសន្តានតក់ស្លុតខណ្ឌពួកសត្វដែលលះបង់សេចក្តីតក់ស្លុតគឺតណ្ហាផងពួកសត្វដែលលះបង់សេចក្តីភ័យដល់ពលឹកផងឈ្មោះថាពួកសត្វមានសន្តានរឹងប៉ឹងខណ្ឌព្រោះហេតុអ្វីទើបលោកហៅថាពួកសត្វមានសន្តានរឹងប៉ឹងខណ្ឌវងក្រចកបើកបិទព្រោះថាពួកសត្វទាំងនោះរមែងមិនតក់ស្លុតមិនរន្ធត់មិនញាប់ញ័រមិនខ្លាចមិនដល់នៃការតក់ស្លុតហេតុនោះទើបលោកហៅថាពួកសត្វមានសន្តានរឹងប៉ឹងខណ្ឌពាក្យថាក៏បីផ្សព្វផ្សាយមេត្តាចំពោះពួកសត្វដែលមានសន្តានតក់ស្លុតនិងមានសន្តានរឹងប៉ឹង
បានសេចក្តីថាក៏បីប៉ះពាល់ក៏បីផ្សាយមេត្តាចំពោះសត្វមានសន្តានតក់ស្លុតនិងមានសន្តានរឹងប៉ឹងគឺថាក៏បីផ្សាយទៅដល់ចិត្តដែលប្រព្រឹត្តទៅក្នុងមេត្តាដ៏ធំដ៏ទូលាយជាសភាពធំមិនមានប្រមាណមិនមានពីមិនមានព្យាបាទហេតុនោះទ្រង់ត្រាស់ថាក៏បីផ្សព្វផ្សាយមេត្តាចំពោះពួកសត្វដែលមានសន្តានតក់ស្លុតនឹងមានសន្តានរឹងប៉ឹងខានខ្សែរឿងទី247ពាក្យថាភិក្ខុបើដឹងនៅសេចក្តីល្អចិត្តក្នុងកាលណាត្រង់ពាក្យថាក្នុងកាលណាគឺក្នុងវេលាណាខានពាក្យថាចិត្តបានដល់ចិត្តមនោមានអស័កហតយៈបន្តរៈមនីយតនៈមនន្ត្រីតពលេខ301សរិបុត្រសត្តនិទេសទី16វិញ្ញាណវិញ្ញាណខណ្ឌមនោវិញ្ញាណធាតុកើតដែលកើតអំពីវិញ្ញាណខណ្ឌនោះខណ្ឌចិត្តតែល្អវឹកវររំភើបទាំងខ្ទប់ញាប់ញ័រព្រះបើមិនស្ងប់ព្រោះកាយទុច្ចរិតចិត្តតែល្អវឹកវររំភើបទាំងខ្ទប់ញាប់ញ័រព្រះបើមិនស្ងប់ព្រោះវចីទុច្ចរិតមនោទុច្ចរិតរាគៈទោសៈមោហៈកោធៈឧបនាហៈមេខៈបលាសៈអិសាមច្ឆរិយៈមេយាសាធិយៈធម្មភៈសរម្ភៈមានេហតិមានេមេតៈបមាតៈកិលេសទាំងពួងទុច្ចរិតទាំងពួងសេចក្តីក្រវល់ក្រវាយទាំងពួងសេចក្តីអន្តះអន្តេញទាំងពួងកំដៅទាំងពួងអភិសង្ខាជាអកុសលទាំងពួងខណ្ឌពាក្យថាភិក្ខុបើដឹងសេចក្តីល្អចិត្តក្នុងកាលណាគឺក៏បីដឹងក៏បីយល់ក៏បីចូលចិត្តក៏បីដឹងច្បាស់ក៏បីចាក់ធ្លុះនៅភាពនៃចិត្តល្អហេតុនោះទ្រង់ត្រាស់ថាក៏បីដឹងសេចក្តីល្អចិត្តក្នុងកាលណាខណ្ឌខ្សែរឿងទី248ពាក្យថាក៏បីបន្ទោបងនៅសេចក្តីល្អចិត្តនោះវងក្រចកបើកបាត់ដោយគិតថានេះបាក់ពួករបស់ខ្មៅត្រង់ពាក្យថាខ្មៅគឺមាឈ្មោះថាខ្មៅអធិបតីអ្នកដល់នៅទីបំផុតអ្នកមិនអោយរួចផៅពងអ្នកប្រមាថខានពាក្យថាក៏បីបន្ទោបងនៅសេចក្តីល្អចិត្តនោះវង្កចោបើកបាត់ដោយគិតថានេះបាក់ពួករបស់ខ្មៅសេចក្តីថាភិក្ខុក៏បីលះបងបន្ទោបងធ្វើអោយវិនិច្ឆ័យអោយដល់នៅភាពមិនមានដោយគិតថានេះជាបាក់ពួករបស់ខ្មៅជាពួករបស់មារជាអន្តៈរបស់មារតពលេខ302សតន្តបិដកខុទ្ទកនិកាយមហានិទេសតតិយភាកជាសន្ទូចរបស់មារជានុយរបស់មារជាវិស័យរបស់មារជាតបៈទីបំផុតរបស់មារជាគោចររបស់មារជាចំណងរបស់មារហេតុនោះទ្រង់ត្រាស់ថាក៏បីបន្ទោបងនៅសេចក្តីល្អចិត្តនោះវងក្រចកបើកបាត់ពាក្យថាដោយគិតពាក្យថាដោយគិតតែងដាក់ក្នុងវងក្រចកក្នុងមួយទំព័រនេះខ្ញុំប្រកាសអាត្មាភាពមិនចាំបាច់ប្រាប់ទៀតទេថានេះបព្វពួករបស់ខ្មៅយ៉ាងនេះខ្លះខានមួយវិញទៀតភិក្ខុក៏បីលះបង់បន្ទោបង់ធ្វើឲ្យវិនិច្ឆ័យឲ្យដល់នៅភាពមិនមានដោយគិតថានេះជាបព្វពួករបស់ខ្មៅជាពួករបស់មារជាពួកអកុសលជាកិលេសចម្រើនតែទុកជាផលនៃទុកជាកិលេសប្រកបក្នុងការប្រព្រឹត្តទៅក្នុងនរកប្រកបក្នុងការប្រព្រឹត្តទៅក្នុងសត្វដេរិឆានប្រកបក្នុងការប្រព្រឹត្តទៅក្នុងបតិវិស័យហេតុនោះទ្រង់ត្រាស់ថាក៏បីបន្ទោបងនៅសេចក្តីល្អចិត្តនោះ
ដោយគិតថានេះបពុរបស់ខ្មៅយ៉ាងនេះខ្លះខាន់ហើយនោះព្រះមានព្រះភិក្ខុត្រាស់ថាភិក្ខុមិនគប្បីធ្វើការលួចមិនគប្បីពូលកុហកគប្បីផ្សព្វផ្សាយមេត្តាចំពោះពុសត្វតែមានសន្តានតក់ស្លុតនិងមានសន្តានរឹងពឹងភិក្ខុបើដឹងសេចក្តីល្អចិត្តក្នុងកាលណាគប្បីបន្ទោបង់នៅសេចក្តីល្អចិត្តនោះដោយគិតថានេះបពុរបស់ខ្មៅក្នុងកាលនោះខានខ្សែរឿងទី249ភិក្ខុមិនគប្បីលុះអំណាចក្រោតនឹងការមើងាយទាំងគប្បីកោះឫសនៃកិលេសទាំងនោះចេញមួយទៀតគប្បីគ្របសង្កត់ឲ្យមុំនៅសភាវៈជាទីស្រឡាញ់ឬមិនជាទីស្រឡាញ់ខានតពលេខ303សរិបុត្រសតនិទេសទី16តខ្សែរឿងទី250ពាក្យថាភិក្ខុមិនគប្បីលុះអំណាចក្រោតនឹងការមើងាយត្រង់ពាក្យថាក្រោតបានដល់ការអាឃាតការគំនុំរបស់ចិត្តពេភាពជាអ្នកកាចការចេញទឹកភ្នែកការអអន់ចិត្តពាក្យខណ្ឌពាក្យថាការមើងាយសេចក្តីថាបុគ្គលខ្លះក្នុងលោកនេះមើងាយបុគ្គលដទៃដោយចិត្តក៏មានដោយគូតក៏មានពេដោយវត្ថុណាមួយក៏មានខណ្ឌពាក្យថាມັນក៏បីលុះអំណាចក្រោតនឹងការមើងាយបានសេចក្តីថាມັນក៏បីលុះអំណាចក្រោតផងការមើងាយផងក៏បីលះបងបន្ទោបងធ្វើឲ្យវិលាសធ្វើមិនឲ្យមានបែបភាពនៅសេចក្តីក្រោតផងនៅការមើងាយផងហេតុនោះត្រង់ត្រាស់ថាភិក្ខុມັນក៏បីលះបងអំណាចក៏បីលុះអំណាចក្រោតនឹងការមើងាយខាន់ខ្សែរឿងទី251សំណួរត្រង់ពាក្យថាទាំងក៏បីកោះឫសនៃកិលេសទាំងនោះចេញតើឫសក្រោតដូចម្ដេចខានអវិជ្ជាជាឫសអយុនិសោមនសិការៈជាឫសអស្មិមានះជាឫសអហេរិកៈជាឫសអណោតបៈជាឫសអុទ្ធេចៈជាឫសនេះឫសនៃក្រោតខានឫសនៃការមើងាយតើដូចម្ដេចខានអវិជ្ជាជាឫសអយោនិសោមនសិការៈជាឫសអស្មិមានះជាឫសអហេរិកៈជាឫសអណោតបៈជាឫសអុទ្ធេចៈជាឫសនេះឫសនៃការមើងាយខណ្ឌតពលេខ304សតន្តបិតកខតកនិកាយមហានិទេសតតិយភាកពាក្យថាក៏បីកោះឫសនៃកិលេសទាំងនោះចេញបានសេចក្តីថាក៏បីកោះរំលើងឬចោលផ្ដាច់ចោលផ្ដាច់ផ្ដល់លះបង់បន្ទោបង់ធ្វើឲ្យវិនិច្ឆ័យឲ្យដល់នៅភាពមិនមាននៅឫសនៃក្រោតផងនៃការមើងងាយផងហេតុនោះទ្រង់ត្រាស់ថាក៏ទាំងក៏បីកោះឫសនៃកិលេសទាំងនោះចេញខានខ្សែរឿងទី252អធិប្បាយពាក្យថាមួយទៀតក៏បីគ្រប់សង្កត់ឲ្យមុំនៅសភាវៈជាទីអាស្រ័យរឿងជាទីស្រឡាញ់ឬមិនជាទីស្រឡាញ់ត្រង់ពាក្យថាមួយទៀតគឺជាពាក្យតបតជាពាក្យជាប់ដោយបតបំពេញបតរួបរួមអក្ខរៈសម្រួបយ៉ាងជាអ្នកពាក្យថាមួយទៀតនេះជាលំដាប់បតខានពាក្យថាសភាវៈជាទីស្រឡាញ់បានដល់របស់ជាទីស្រឡាញ់ពីរគឺពួកសត្វឬពួកសង្ខារខានពួកសត្វជាទីស្រឡាញ់តើដោយម្ដេចខានសត្វទាំងនោះឯណាក្នុងលោកនេះមានប្រាថ្នាសេចក្តីចម្រើន
ប្រាថ្នាប្រយោជន៍ប្រាថ្នាសេចក្តីសប្បាយប្រាថ្នាសេចក្តីខ្សែចាយោគៈគឺជាមេត្តាក្តីបិតាក្តីបងប្អូនប្រុសក្តីបងប្អូនស្រីក្តីកូនប្រុសក្តីកូនស្រីក្តីមិត្តក្តីអាមាត្រក្តីញាតិក្តីសាលោហិតក្តីរបស់ជននោះនេះពួកសត្វជាទីស្រឡាញ់ខានពួកសង្ខារជាទីស្រឡាញ់តើដូចម្តេចខានរូបទាំងឡាយជាទីពេញចិត្តសំឡេងជាទីពេញចិត្តក្លិនជាទីពេញចិត្តរសជាទីពេញចិត្តផោថាពៈជាទីពេញចិត្តទពលេខ305ក្នុងបិដកលេខ66សរិបុត្រសតនិទេសទី16នេះពួកសង្ខារជាទីស្រឡាញ់ខានពាក្យថាមិនជាទីស្រឡាញ់បានដល់សភាវៈមិនជាទីស្រឡាញ់ពីរគឺពួកសត្វមួយឬពួកសង្ខារមួយខានពួកសត្វមិនជាទីស្រឡាញ់តើដោយម្ល៉េះខានពួកសត្វណាក្នុងលោកនេះប្រាថ្នាការមិនចម្រើនប្រាថ្នាការអត់ប្រយោជន៍ប្រាថ្នាការមិនសប្បាយប្រាថ្នាការខ្សែមចាក់មិនខ្សែមចាក់យោគៈប្រាថ្នាដើម្បីផ្ដាច់ផ្ដិលចាក់ជីវិតរបស់ជននោះនេះពួកសត្វមិនជាទីស្រឡាញ់ខានពួកសង្ខារមិនជាទីស្រឡាញ់តើដោយម្ល៉េះខានរូបទាំងឡាយមិនជាទីពេញចិត្តសំឡេងក្លិនរសផោថាពៈមិនជាទីពេញចិត្តនេះពួកសង្ខារមិនជាទីស្រឡាញ់ខានពាក្យថាឲ្យមមជាពាក្យដោយចំណែកមួយជាពាក្យមិនឲ្យសង្ស័យជាពាក្យមិនឲ្យសន្តិសជាពាក្យមិនបែកជាពីរជាពាក្យមិនមានហឫទ័យពីរជាពាក្យប្រកបដាច់ស្រេចជាពាក្យមិនខុសពាក្យថាឲ្យមមនេះជាពាក្យមានកំណត់ខានពាក្យថាមួយទៀតក៏បីគ្រប់សង្កត់នៅសភាវៈជាទីស្រឡាញ់ឬមិនជាទីស្រឡាញ់បានសេចក្តីថាក៏បីគ្រប់សង្កត់ក៏បីគ្រប់សង្កត់ក៏បីគ្រប់គ្រងក៏បីសង្កត់គ្រប់នៅសភាវៈជាទីស្រឡាញ់និងមិនជាទីស្រឡាញ់នៅអារម្មណ៍ដ៏ឆ្ងាញ់និងមិនឆ្ងាញ់នៅសុខនិងទុក្ខនៅសោមនស្សនិងទោមនស្សនៅអារម្មណ៍ជាទីប្រាថ្នានឹងមិនជាទីប្រាថ្នាហេតុនោះទ្រង់ត្រាស់ថាមួយទៀតក៏បីគ្របសង្កត់នៅសភាវៈជាទីស្រឡាញ់ឬមិនជាទីស្រឡាញ់ខានហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាទពលេខ306សតន្តបិតកខតកនិកាយមហានិទេសតតយភិក្ខបិតកខ្មែរខ្សែទី66ភិក្ខុមិនគប្បីលុះអំណាចក្រោតនិងការមើលងាយទាំងក៏បីកោះឬនៃកិលេសទាំងនោះចេញមួយទៀតក៏បីគ្របសង្កត់ឲ្យមាំនៅសេចក្តីស្រឡាញ់ឬមិនជាទីស្រឡាញ់ខានខ្សែរឿងទី253ភិក្ខុមានបិតិដ៏ល្អក៏បីធ្វើបញ្ញាឲ្យជាប្រធានឲ្យសង្កត់សង្កិននៅអន្តរាយទាំងនោះក៏បីគ្របសង្កត់នៅសេចក្តីអបសុខក្នុងសេនាសនៈដ៏ស្ងាត់ក៏បីគ្របសង្កត់នៅបរិទេវៈធរ4ខណ្ឌខ្សែរឿងទី254អធិប្បាយពាក្យថាភិក្ខុមានបិតិក៏ល្អក៏បីធ្វើបញ្ញាឲ្យជាប្រធានត្រង់ពាក្យថាបញ្ញាបានដល់ប្រាជ្ញាការដឹងច្បាស់ការពិច័យការពិច័យដោយវិសេសការពិចារណាធរបេការមិនវង្វេងការពិចារណាធរសេចក្តីយល់ឃើញត្រូវខណ្ឌពាក្យថាធ្វើបញ្ញាឲ្យជាប្រធានសេចក្តីថាបុគ្គលខ្លះក្នុងលោកនេះ
ប្រព្រឹត្តធ្វើបញ្ញាឲ្យជាប្រធានមានប្រាជ្ញាជាទង់ជ័យមានប្រាជ្ញាជាទង់មានប្រាជ្ញាជាអធិបតីជាអ្នកច្រើនដោយការពិចារណាជាអ្នកច្រើនដោយការជ្រើសរើសច្រើនដោយការឆ្វេងយល់ច្រើនដោយការស្វែងរកនៅដោយការដឹងប្រកបប្រព្រឹត្តទៅដោយប្រាជ្ញាច្រើនដោយប្រាជ្ញានោះធ្ងន់ដោយប្រាជ្ញានោះបង្អោនទៅដោយប្រាជ្ញានោះទូទៅដោយប្រាជ្ញានោះបន្ទន់ទៅដោយប្រាជ្ញានោះមានចិត្តចុះសុខក្នុងប្រាជ្ញានោះមានប្រាជ្ញានោះជាអធិបតីហេតុនោះទ្រង់ត្រាស់ថាភិក្ខុធ្វើប្រាជ្ញាឲ្យជាប្រធានយ៉ាងនេះខ្លះខណ្ឌទពលេខ307សរិពុទ្ធសតនិទេសទី16នៃមួយទៀតភិក្ខុកំពុងដើរក្តីក៏ដឹងច្បាស់ថាអញដើរកំពុងឈរក្តីក៏ដឹងច្បាស់ថាអញឈរកំពុងអង្គុយក្តីក៏ដឹងច្បាស់ថាអញអង្គុយកំពុងដេកក្តីក៏ដឹងច្បាស់ថាអញដេកឬកាយរបស់ភិក្ខុនោះជាអត្តភាពតាំងនៅដោយប្រការណាណាក៏ដឹងច្បាស់កាយនោះដោយប្រការនោះនោះហេតុនោះទ្រង់ត្រាស់ថាភិក្ខុធ្វើបញ្ញាឲ្យជាប្រធានយ៉ាងនេះខ្លះខណ្ឌនៃមួយវិញទៀតភិក្ខុតែងធ្វើនូវការដឹងខ្លួនក្នុងការឈានទៅមុខឈានថយក្រោយតែងធ្វើនូវការដឹងខ្លួនក្នុងការរមើលមើលទៅមុខរមើលមើលផ្សេងផ្សេងតែងធ្វើនូវការដឹងខ្លួនក្នុងការបត់ដៃចូលលាតដៃចេញតែងធ្វើនូវការដឹងខ្លួនក្នុងការត្រួតត្រងនៅសង្កេតីបាទចៃវតែងធ្វើនូវការដឹងខ្លួនក្នុងការស៊ីផឹកទំពាស៊ីលិតភ្លក់តែងធ្វើនូវការដឹងខ្លួនក្នុងការធ្វើឧច្ចារៈបាសាវៈតែងធ្វើនូវការដឹងខ្លួនក្នុងការដើរឈរអង្គុយដេកលក់ភ្ញាក់រលឹកនិយាយស្ងៀមហេតុនោះទ្រង់ត្រាស់ថាភិក្ខុធ្វើប្រាជ្ញាឲ្យជាប្រធានយ៉ាងនេះខ្លះខណ្ឌពាក្យថាមានអធិបតីដ៏ល្អសក្តិថាបៃតិបាមោជៈកើតឡើងដោយអំណាចពុទ្ធានុសតិឈ្មោះថាបៃតិដ៏ល្អបៃតិបាមោជៈកើតឡើងដោយអំណាចធម្មានុសតិដោយអំណាចសង្ឃានុសតិដោយអំណាចសីលានុសតិដោយអំណាចចាគានុសតិដោយអំណាចទេវតានុសតិដោយអំណាចអាណាបាណសតិដោយអំណាចមរណានុសតិទពលលេខ308សតនបៃតកខុទ្ទកនិកាយមហានិទេសតតិយភិកដោយអំណាចកាយកតាសតិដោយអំណាចឧបសមាននុសតិឈ្មោះថាបៃតិដ៏ល្អហេតុនោះទ្រង់ត្រាស់ថាភិក្ខុមានបៃតិដ៏ល្អធ្វើប្រាជ្ញាឲ្យជាប្រធានខាងខ្សែរឿងទី255ពាក្យថាអន្តរាយក្នុងបទថាក៏បីសង្កត់សង្កិនអន្តរាយទាំងនោះបានដល់អន្តរាយពីរគឺអន្តរាយប្រកបមួយអន្តរាយកំបាំងមួយបេទាំងនេះហៅថាអន្តរាយប្រកបបេទាំងនេះហៅថាអន្តរាយកំបាំងបេឈ្មោះថាអន្តរាយព្រោះជាសភាវៈអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះខ្លះខណ្ឌពាក្យថាក៏បីស្គ្របសង្កត់អន្តរាយទាំងពីរនោះគឺក៏បីអត់សង្កត់គ្របសង្កត់សង្កត់សង្កិនរូបព្រឹកញោមយីនៅអន្តរាយទាំងនោះហេតុនោះទ្រង់ត្រាស់ថាក៏បីគ្របសង្កត់អន្តរាយទាំងនោះខណ្ឌខ្សែរឿងទី256ពាក្យថាក៏បីគ្របសង្កត់សេចក្តីអបសុខក្នុងសេនាសនៈដ៏ស្ងាត់ត្រង់ពាក្យថាសេចក្តីអបសុខបានដល់សេចក្តីមន្ត្រីអអាការៈនៃសេចក្តីមន្ត្រីអសេចក្តីមន្ត្រីរីអាការៈនៃសេចក្តីមន្ត្រីរីអាការៈនៃសេចក្តីអបសុខសេចក្តីរសាប់រសល់ខានព
ាក្យថាក្នុងសេនាសនៈដ៏ស្ងាត់គឺក៏បីអត់ធន់គ្រប់សង្កត់រូបរិទ្ធក្រសោបញោមញីនៅសេចក្តីអបសុកក្នុងសេនាសនៈដ៏ស្ងាត់ឬក្នុងធម៌ជាអធិកុសលណាមួយហេតុនោះទ្រង់ត្រាស់ថាក៏បីគ្រប់សង្កត់នៅសេចក្តីអបសុកក្នុងសេនាសនៈដ៏ស្ងាត់ខានទពលេខ309សរិបុត្រសតនិទេសទី16ខ្សែរឿងទី257ពាក្យថាក៏បីគ្រប់សង្កត់នៅបរិទេវធម៌4គឺក៏បីអត់សង្កត់គ្រប់សង្កត់រូបរិទ្ធក្រសោបញាប់យីនៅធម៌ដែលគេក៏បីសឹកសួរ4ហេតុនោះទ្រង់ត្រាស់ថាក៏បីគ្រប់សង្កត់នៅបរិទេវធម៌4ខណ្ឌហេតុនោះព្រះមានព្រះភិក្ខុត្រាស់ថាភិក្ខុមានបិតិដ៏ល្អក៏បីធ្វើបញ្ញាឲ្យជាប្រធានហើយសង្កត់សង្កិននៅអន្តរាយទាំងនោះក៏បីគ្រប់សង្កត់នៅសេចក្តីអបសុកក្នុងសេនាសនៈដ៏ស្ងាត់ក៏បីគ្រប់សង្កត់នៅបរិទេវធម៌4ខណ្ឌខ្សែរឿងទី258អាត្មាអញនឹងបរិភោគអ្វីឬនឹងបរិភោគក្នុងទីណាអោណោអាត្មាអញដេកមិនស្រួលសោះក្នុងថ្ងៃនេះអាត្មាអញនឹងដេកក្នុងទីណាភិក្ខុជាសិក្ខាជាអ្នកត្រៃទៅដោយការមិនអាឡោះអាឡៃក៏បីកំចាត់បងលើកិលេសដែលក៏បីទួញយំយះទាំងនេះចេញខានខ្សែរឿងទី259ក្នុងបិដកលេខ66ពាក្យថាអាត្មាអញនឹងបរិភោគអ្វីក្នុងបទថាអាត្មាអញនឹងបរិភោគអ្វីឬនឹងបរិភោគក្នុងទីណាគឺអាត្មាអញនឹងបរិភោគអ្វីបាយឬនំកុម៉ាស់សដៅឬត្រីឬក៏សាច់ហេតុនោះទ្រង់ត្រាស់ថាអាត្មាអញនឹងបរិភោគអ្វីខានពាក្យថាឬនឹងបរិភោគក្នុងទីណាគឺអាត្មាអញនឹងបរិភោគក្នុងទីណាក្នុងខត្តយត្រកូលទពលេខ310សតន13ដកខតកនិកាយមហានិទេសឬព្រាមមណត្រកូលវេសត្រកូលឬសុត្យត្រកូលហេតុនោះទ្រង់ត្រាស់ថាអាត្មាអញនឹងបរិភោគអ្វីឬនឹងបរិភោគក្នុងទីណាខានខ្សែរឿងទី260ពាក្យថាអោណោអាត្មាអញដេកមិនស្រួលសោះក្នុងថ្ងៃនេះអាត្មាអញនឹងដេកក្នុងទីណាគឺយប់នេះអាត្មាអញដេកមិនស្រួលហើយលើបន្ទះក្តារឬលើកន្ទេលឬចាំម្ខានឬលើកម្រាលស្មៅលើកម្រាលស្លឹកឬលើកម្រាលចំបើងលុះដល់យប់មកទៀតតើអាត្មាអញនឹងដេកឲ្យស្រួលក្នុងទីណាលើក្ដេរឬលើតាំងឬពូកឬលើខ្នើយក្នុងវិហារឬក្នុងអដ្ឋយោគក្នុងប្រាសាទឬក្នុងប្រាសាទត្រងើឬក៏ក្នុងគូហាហេតុនោះទ្រង់ត្រាស់ថាអោណោអាត្មាអញដេកមិនស្រួលសោះក្នុងថ្ងៃនេះអាត្មាអញនឹងដេកក្នុងទីណាខណ្ឌខ្សែរឿងទី261ពាក្យថានៅវិតកៈទាំងនេះក្នុងបទថានៅវិតកៈដែលក៏បីទួញយំទាំងនេះគឺនៅវិតកៈប្រកបដោយបណ្ឌបាទ2នៅវិតកៈប្រកបដោយសេនាសនៈ2ដែលក៏បីទួញយំទួញយំទូទៅហេតុនោះទ្រង់ត្រាស់ថានៅវិតកៈដែលក៏បីទួញយំទាំងនេះខណ្ឌខ្សែរឿងទី262ក្នុងបិដកលេខ66អធិប្បាយពាក្យថាភិក្ខុជាសិក្ខាជាអ្នកត្រាច់ទៅដោយការមិនអាឡោះអាឡៃក៏បីកំចាត់បងសំនួរត្រង់ពាក្យថាសិក្ខាចុះព្រោះហេតុអ្វីភិក្ខុលោកហៅថាសិក្ខាខណ្ឌ
ទំព័រលេខ311សរិបុត្រសុត្តនិទេសទី16ឈ្មោះថាសេខៈព្រោះហេតុលោកសិក្សាខានចុះសិក្សាអ្វីខានសិក្សាស្ថិសិលផងសិក្សាអធិចិត្តផងសិក្សាអធិបញ្ញាផងខានអធិសិលសិក្ខាតើដោយម្ដេចខាននេះហៅថាអធិបញ្ញាសិក្ខាខានភិក្ខុកាលរំពឹងត្រៃសិក្ខាទាំងនេះឈ្មោះថាសិក្សាកាលតឹងឈ្មោះថាសិក្សាកាលឃើញឈ្មោះថាសិក្សាការពិចារណាឈ្មោះថាសិក្សាការតាំងចិត្តឈ្មោះថាសិក្សាការចុះចិត្តសុខដោយសតិសាធុសាធុមហាពុទ្ធសាសនាខ្មែរខេមរៈជាតិញាតិប្រធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានៃទីសិក្សានៅគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាគ្រាតចាកពីសោតន្ត្រីយារមនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា